ខ្ញុំចង់និយាយថាអ្នកសំណាក់ស៊ី5ទៅសំណាក់ស៊ីអ្នកឯងធ្វើនយោបាយអ្នកមួយទៅមួយអ្នកកុំយកឆ្លៀតឱកាសយកសពដែលបងសិក្ខាបានស្ថាបានស្លាប់បានចែកឋានទៅអ្នកយកមកលៀបពណ៌កណីបាញ់ចំណាប់កណីនៅក្រោយខ្នងខ្ញុំមិននឹកស្មានថាសន្តានកូនអាក្បត់ជាតិ3ចំណន់វាហ៊ាននិយាយវាហ៊ានលៀបពណ៌ដែលមនុស្សបានចែកឋានគួរណាស់ណាបើចិត្តចិត្តនេះខ្មៅមែនចិត្តខ្មៅមិនដែលនឹកឃើញខ្ញុំបើនៅពិភពលោកមានតែ2កັບចោលមួយសន្តានអាសមរាសីគឺសន្តានអាកូនក្បត់3ចំណន់លៀបពណ៌នៅក្រោយខ្នងសពអថាណាសិតអញ្ចឹងចេះខ្ញុំអត់ឡាយរាប់ទេប្រហែលថ្ងៃហ្នឹងបងប្អូនកូនក្មួយទាំងអស់បានឃើញហើយអ្នកដែលក្រុម Facebook ទាំងអស់ដែលបានឃើញហើយតតាំងជាមួយអាសន្តាននឹងរហូតដល់ក្មួយពលឿនឆាតចូលជេគ្នាអញ្ចឹងទេខ្ញុំមិននឹកស្មានថាអ្នកឯងលេងនយោបាយអ្នកធ្វើនយោបាយអ្នកលៀបពណ៌ណាលៀបពណ៌ប្រឌិតសក់ដែរសក់យ៉ាងណាបុណ្យសន្តាននេះគឺមនុស្សដើរទៅធ្វើបុណ្យមិនតែអ្នកឯងនេះសន្តានអ្នកឯងនេះលៀបពណ៌ថាបែកសក់យ៉ាងសិតតបងខ្ញុំនៅពីក្រោយខ្នងធ្វើចេះធ្វើចុះខ្ញុំមិនរៃរាប់អារឿងមានវាសេប៉ុន្មានថ្ងៃហ្នឹងហើយមួយទៀតគ្រប់ទាំងអស់សិតក្រោយខ្នងក្រោយស្អីរឿងលៀបពណ៌ហ្នឹងគឺហើយរឿងបញ្ហាមួយទៀតអាគ្រូមេចៅណាផ្ដាំទៅអាសនតារាផងសួរហែងនេះអញឆ្មល់អញអើយគាត់ឃើញមកហែងនេះអញសក់ក្បាលហែងនេះបីសាច់ចំសក់ក្បាលហែងចោលព្រៃចំមកហែងនេះចោលអញឆ្មល់ពួកខាងបាក់ឆាំងពួកគេហែងនោះចេះស្ដាប់ហែងកើតណាអាគុំពីជុំហ្នឹងណាហែងលៀបពណ៌ហែងនិយាយរឿងបញ្ហាឈ្មោះទៀតណាបញ្ហាឈ្មោះរឿងឈ្មោះហែងនិយាយថាម៉េចហែងថាមកខ្សែហ្នឹងមកតកូលហ្នឹងសក់ដោឈ្មោះអញសួរថាវាទៅក្បាលអីហែងនេះអាយកាំងដោឈ្មោះទៅលចូលសេចក្ដីធ្វើតាហ៊ានទៅចុះបងអញតាហ៊ានទេអីណាបងអញចំនួនតស៊ូបងអញបានសេះហើយតើក្នុងប្រវត្តិគាត់ហ៊ុនណាល់គឺមានហើយតែហ៊ុនសែននេះគឺចំនួនប៉ុលពតដោឈ្មោះអូកែទៅដែរហើយជេរថ្ងៃមិញហ្នឹងនៅក្នុងនេះហ្នឹងហើយលៀបពណ៌តាំងពីអាខាតាំងពីហ៊ុនសុថាហ្នឹងអីអីលៀបពណ៌ទាំងអស់សំបានពួកឯងចាំបានថាឯងអាលាយដោយសារពួកឯងប្រែលៀបពណ៌ពួកអាប្រកែលៀបពណ៌ហើយសំបានកូនអាក្បត់ជាតិបីចំនួនទៀតមិននឹកស្មានថាសន្តានហែងមនុស្សនៅក្នុងលោកណាមនុស្សចែកឋានទៅហើយគេមានតែអាហោសកម្មមកដឹកភពដឹកអីណាតែហែងនេះទៅជាឈៀតឱកាសឆក់យកឱកាសមកបំពល់មកឆ្នៃមកថាសក់បែបសក់យ៉ាងគឺរឿងហែងហ្នឹងអញឆ្ងល់ម៉ែហែងបកកាយក្បាលហែងមកអាកាហែងបកកាយលៀបពណ៌ហ្នឹងអាហ្នឹងហែងទៅនៅស្រុកប្រាំហ្នឹងហែងមានហ្នឹងអាមានខាងលៀបពណ៌ហ្នឹងអីណាអញសួរមកកម្ពុជាគេរួមចូលរួមម្លេចគ្នាបានចែកឋានទៅណាបានចែកឋានទៅហើយហែងនេះមលៀបពណ៌សពបែបសពយ៉ាងសួរថាម៉ែអើយហែងនឹងបកើតមកឈាមកាត់ក្លុកពោះពោះហែងមកនោះហែងក៏ថោកម៉ែអាកូនខ្នៅអាមេខ្នៅអើខ្នៅនេះហ៎ដូចជាអញ្ចឹងណានៅក្នុងចំណងប៉ុលពតគេដូរឈ្មោះដល់ចូលមកហើយវាចោលអាឈ្មោះហ្នឹងទៅតាមពិតអញនោះនិយាយពុំមកឃើញបែកឡាអញទេហើយហ៊ុនណាល់នឹងគឺគាត់មានណាស់ដែរគាត់ដាក់ហើយហើយទៅស្បាលឯងអីឯងនោះនិយាយរឿងបញ្ហាកោយោបាយពួកឯងធ្វើយ៉ាងណាយ៉ាងណាទៅហើយឯងនេះមកលៀបពណ៌ពួកអញនេះអាសន្តានថោកឯងលៀបពណ៌ឯងបើវាអស់កលានៅស្រុកប្រាំងហើយឥឡូវហ្នឹងឯងហ្នឹងមកអីមកដើរជៀងដើរស្រែកនៅស្រុកអាមេរិកទៀតណាឯងសិតតែអញហ្នឹងមេចារកម្មអញហ្នឹងសភឹងអញហ្នឹងស្អីសពបែកសពយ៉ាងសន្តានពួកអាបកប្រឆាំងពួកឯងនេះគឺសាហាវអញប្រាប់ណា
មនុស្សប៉ុនសិកានេះស្ថានីយ៍ហ่ะមនុស្សធ្វើតែប៉ុណ្ណៃតែមើលធ្វើតែប៉ុណ្ណៃឲ្យសួរអ្នកកម្ពុជាបាត់ដឹងថាបុគ្គលនេះតើទៅប៉ុណ្ណៃឯងក៏ចងរៃមិនហើយក៏ប៉ុនលៀបពណ៌មិនណាលៀបពណ៌នៅក្រៅខ្នងនៅអាណាណាណាស្លាប់ណាថ្ងៃមិញឯងយកណារូបអីទៅសមុទ្រឯណាណាព្រោះឯងឯងនឹងជួយយកមកហ្នឹងឯងចំណេញអីអត់ឯងហ្នឹងឯងមកលៀបពណ៌អញ្ចឹងមកកម្ពុជាណាក៏គេអាណិតគ្នានៅសុកសុកណាចែកឋានទៅឲ្យពួកឯងហ្នឹងសាហាវសាហាវហ៎អញអត់ចង់តតឹកទៅពួកហែងទេខ្ញុំសុំទោសបងប្អូនពលខ្មួយទាំងអស់ទាំងក្រៅប្រទេសទាំងក្នុងប្រទេសខ្ញុំអត់បានតតខមមិនទេអ្នកណាចង់ជេរចង់ថាហ្នឹងជារឿងរបស់បងប្អូនតែប្រហែលថ្ងៃនេះខ្ញុំចប់រវល់ហើយម្យ៉ាងទៀតបុណ្យ7ថ្ងៃទឹកហើយដែរទេខ្ញុំទៅបុណ្យរហូតដែរហើយក៏សុំផ្ដាំទៅពួកហែងផងថាហែងលៀបពណ៌យ៉ាងណាហើយហែងលៀបទៅបាំងលៀបទៅកម្ពុជាទៅដឹងហើយថាយ៉ាងម៉េចណាពួកហែងនេះសាហាវអាសម្បានថោកអាសម្បានតូនម៉ែអើវាទៅធ្វើទូកយ៉ាងមានស្រីមានញីចាំមិននេះចង្រៃណាអាសម្បានកូនអាគាត់ជាតិ3ចំណន់អត់ចេះស្ងៀមហើយប្រាប់ថាអាឡុងផងសម្បានពួកហែងនេះកំពិនលៀបពណ៌ពេកហែងលៀបពណ៌សត្វអញនឹងទេថ្ងៃហែងទេទៅអីណាអត់ទៅទេប្រាប់ថាអាឡុងផងហែងក្បែរអញហែងហែងតែមកអញប្រាប់ហែងហែងមានតានេះទេអញក្បាលហែងខ្វះជើងមកប្រាប់ហែងភ្លើភ្លើទេពួកហែងនេះសាហាវណាស់អត់ចេះស្អីនយោបាយហ្នឹងនយោបាយស្អីអានយោបាយខោកទៀតហ្នឹងនយោបាយហ្នឹងមួយតមួយមកហ្នឹងទៅយកអីសពហ្នឹងយកមកបោកប៉ាន់អីសពបុគ្គលនេះបុគ្គលស្ថាននេះគេដើរទៅធ្វើប៉ុនទេហើយទៅសួរគ្រប់គាត់គ្រប់គ្នាដើរទៅធ្វើប៉ុនទេវិញហ្នឹងចង្រៃស្អីអញសួរហ្នឹងហ្នឹងចង្រៃស្អីហ្នឹងមកលៀបពណ៌សត្វណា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 ពុយពុយចង្រៃហ្មងពុយអាសម្បានពួកបពប្រឆាំងគឺចង្រៃហ្មងបង្កាយឃើញនេះខ្ញុំអត់ដែរឃើញហើយអាប៉ាងក៏ឃើញត្រាក់អាណាអាណាសឹកអាអាចង្រៃសិលបង្កាយលៀបពណ៌អញមើលអញក្តៅណាស់ប៉ុន្មានថ្ងៃហ្នឹងអញទៅមណ្ឌលរតនគិរីអញក្តៅពួកហែងមកអញក្តៅណាអញថាអញគុំជេរហែងគុំជេរអញជេរហែងអញជេរជេរតើខ្លោចធ្វើនយោបាយហែងហ្នឹងនយោបាយឈួតនយោបាយហែងហ្នឹងវាឈួតអាឈួតណាជន់ពេលខ្លះត្បတ်ជើងនិយាយបរិហាគេគេនៅក្នុងអាភីណាសម្បានពួកហែងនឹងចាំអីណាឡប់ឡប់ភ្លើភ្លើអីហើយផ្ដាំទៅអញប្រាប់ឲ្យកំប៉ះគាត់អញទៀតចាំពេកអាចង្រៃអើយពួកអាចង្រៃនេះពួកអាចង្រៃឯងហ្នឹងអត់ទៅទៅទេពួកអាចង្រៃឯងនេះអញឆ្ងល់ទៅទៅកើតមកចាំទ្រៀបពណ៌គេចេះហើយឯងដែរឃើញណាហើយឯងមកឃើញហើយនិយាយហ្នឹងហើយវាពណ៌គេចាស់ហ្នឹងបាក់ប៉ុននេះអីណាហ្នឹងបាក់ប៉ុននេះហើយយកអារឿងមកបដិទ្ធហ្នឹងស្មានថាព្រោះខ្លួនអាចង្រៃមកអាពូថោកអាថោកអោកពួកឯងនេះអញប្រាប់ប្រហែលថ្ងៃហើយពួកឯងនឹងលៀបពណ៌តែព្រឹងសត្វម្នាក់នឹងសត្វបុណ្យសិក្ខានឹងសិក្ខានឹងយកមកលៀបពណ៌សត្វចេះហើយមកបដិបចេះណាបដិបកែអាអាចារ្យសំដាននឹងអាថោកទៀតនឹងអាចង្រៃនឹងហើយជេរដែរឯងជេរអញនឹងមានប្រហែលឆ្នាំហើយឯងជេរអញនោះហើយសត្វចេះសត្វតែគេថាអូវាដាក់មិនប្រហែលថ្ងៃនឹងឲ្យដាក់មកហើយរឿង DNA ចឹងអញនិយាយប្រាប់ហើយណាហើយពួកហែងនេះមិនទាន់បានធ្វើអីផងអូសឹកតែស្ដាយស្ដាច់ស្ដាច់អាស្ដាច់អត់ក្រឹតស្ដាច់ពីជ័យណាសេនាអីស្អីសេងរតនាស្អីតែចូលលំស្ដាច់ហ្នឹងឯងគាត់ណាប៉ុណ្ណឹងឯងស្ដាច់ពេញនៅនោះពេញនៅអាមេរិកអស់ហើយស្ដាច់សឹកតែស្ដាច់ហើយស្ដាច់ហើយស្រឡាញ់ហើយមិនសាក់ហើយពាក់ស្អីណាហើយជេអាឡុងអើយអាឡុងហែងសឹកអញឡាំពួយម៉ែហែងអាបុះសឹកអានេះវាបែកកម្មដ្ឋានណាអាឡុងបែកកម្មដ្ឋានកាន់ជ្រើហើយមកអាចង្រៃនេះចង្រៃណ
ងឯងជេរជេរដើម្បីនេះជេរដូចបាយឯងហើយគេរឿងបញ្ហាឯងនឹងអញឆ្ងល់ពួកឯងនឹងហើយអ្នកដែលជេរអ្នកដែលថាហើយសុំមកមើលផងណាអ្នកខ្ញុំមកប្រហែលថ្ងៃហ្នឹងដឹកប្អូននៅមនីសតាណោះក្មួយនៅមនីសតាណោះខាងបកជាជននៅមនីសតាវាស្នាចាំណោះដឹកទៅខ្ញុំសួរថាក្មួយឯងមើលមើលទិដ្ឋភាព2ចំណុច0មកណាមកការអភិវឌ្ឍផ្លូវពីរតនគិរីមកតាមផ្លូវមណ្ឌលគិរីអីអីហ្នឹងហើយមើលឲ្យឃើញអញ្ចឹងណាជេគេនោះជេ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 ឈប់អង្គុយទៅជេអង្គុយទៅជេអញ្ចឹងវាចង់ងាប់អីវាអាចចង្រៃស្ដាច់ចង្រៃអាស្ដាច់ចង្រៃនោះអាឡុងនោះឯងសិតតែស្អីណាណាអីហើយអញអីអកព្រោះអាចង្រៃអានផ្ទះបាញ់ឯងជេអញជេទៅឯងឯងប្រហែលថ្ងៃទៅឯងប្រហែលថ្ងៃនោះជេអញជេតល់ហ្មងជេហើយដៀលពូជដៀលម្បោអស់ហើយសប់80យ៉ាងហ្នឹងសំដានពួកឯងសំដានពួកបាក់បាក់ប្រឆាំងឯងហ្នឹងវាចាំឯងបានវាអាលេខសល់នោះអូគេអភិវឌ្ឍអីបានទេណាអូការអភិវឌ្ឍគេបង្អភិវឌ្ឍតាំងពីស្អីណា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 ហើយនឹងអត់មានមើលទេហើយនឹងហើយបានតែជេរតាមមុខហ្នឹងណាបានតែជេរមុខហើយលៀបពណ៌គេសឹកតែគេចេះចេះនៅក្រៅខ្នងចេះចេះអាចបង្អាចម៉ែហើយស្អីសួរណាអាចម៉ែហើយអីហើយនិយាយសរសេរមកសឹកតែលៀបពណ៌គេគេចេះចេះខ្ញុំអត់បានអត់រៃរាប់រឿងពួកវាលៀបពណ៌គេបងប្អូនឃើញហើយប្រហែលថ្ងៃហ្នឹងសម្ដានពួកវាយ៉ាងថោកចឹងឯងថោកថាអូនេះដាក់គ្មានទេហាអសនតារាទៀតម៉ែអូយម៉ែចប់សក់ក្បាលវាដូចជាកុំបាក់សាកៅចិត្តកុំបាក់សាហ្មងប្រទេសជាតិគេមានការអភិវឌ្ឍហើយពីចំណុចសូន្យតាំងពី3ឆ្នាំ8ខែ20ថ្ងៃអ្នកបាទដៃទទេដៃមកខាងប្រយុទ្ធការពារប្រទេសដៃមកខាងអភិវឌ្ឍប្រទេសរហូតមកដល់ឥឡូវនេះគេរីចម្ងាំងប៉ះនេះសួរហែងនេះវាមិនណាហែងទៅគេមិនធ្វើណាគេធ្វើអីក៏ទៅគេធ្វើអីក៏ទៅគេថាំងអស់ហើយដីគេវិញទូទៅទូទៅអញប្រាប់មកកម្ពុជាកាច់5 10លានទៀតដល់ខ្វះដីនៅដែរអាចង្រៃហើយទៅមើលដល់ស្ទឹកនឹងឯងរតនគិរីទល់គិរីដីកកោបដីកកលែងហ្នឹងកាច់5 10លានទៀតក៏មានដីនៅដែរអញ្ចឹងវិញទូវិញទូទូញម៉ែហើយតាំងពីអញលឺហែងនិយាយនឹងមកតែតាំងពីនិយាយនឹងមករហូតដល់នេះអស់លីងបាត់ហើយនោះអាចង្រៃយោតាមម៉ែប្រាប់ហើយឯងធ្វើនយោបាយតាំងពីមិនស្គាល់ខ្លែខ្នោខ្នាប់ខ្នោផងហើយឯងមកដឹកនាំប្រទេសមិនបើឯងនឹងរៀនស្អីអាអត់ស្គាល់តែខ្នាប់ខ្នោអត់ស្គាល់តែខ្លែខ្នោកូនខ្នោអើខ្នោម៉ែខ្នោចុះអូយអាសំដានថោកសំដានថោកណាស់ពួកឯងហើយក្តាំទៅក្តាំទៅឲ្យមានឲ្យដឹងបុណ្យបាបគុណទោសផងណាឯងមកលិះពណ៌មនុស្សអណាមនុស្សបុណ្យសទ្ធាអញនិយាយដែរណែមនុស្សដើរទៅធ្វើបុណ្យទេណាចែកឋានទៅអានោះណាអញហើយហែងនេះមកលៀបពណ៌សឹកអញ្ចឹងចេះអញដាំទៅអាសន្តានទាំងអស់គ្នាតែលៀបពណ៌តាមប្រមាណឲ្យហែងចុះមរុខតៃហោងទាំងអស់ឯងប្រាប់ចេះភ្លើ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 អត់ដឹងខ្យល់អីទេណាអត់ដឹងអីទេដឹងតែពីលៀបពណ៌អញ្ចឹងបានវាអាលាយសុលអាលាយសុលប្រឆាំងយូរយូរតែអាលាយសុលដើរជេរដើរចោលដើរគេលៀបពណ៌គេអត់ភ្លេងការពុតដាក់អត់ជុះអីចេះបំភ្លេងចេះចេះចាំណាគេថាខ្លួនឯងកាន់វិជ្ជាដើរខ្លួនឯងផ្សាយអីក្តោយឲ្យវាត្រឹមត្រូវផងណាហ្នឹងហើយអ្នកអាយុនេះណាឯងនិយាយនឹងយួនអញ្ចឹងណាអាសំឡាំងស៊ីនេះអញសួរហែងនេះពួកហែងជេរអញនៅក្នុងឥឡូវនេះជេរនេះសួរថាសំឡាំងស៊ីមិនតបបានកាន់អំណាចផងកាត់3ខែឲ្យយួនបាត់ហើយអាចង្រៃឯងមើលទេអាសំឡាំងស៊ីវាកាត់3ខែដូចគេភ្លើណាឯងតូមចៅគេទៅចំនួនក្រោយគេបានអីនៅឯងវាភ្លើយល់ទេម
មិនតាន់បានកាន់អំណាចផងវាកាត់3ខែតឲ្យយួនបាត់ហើយចៅសួរថាបងអញមិនតាន់កើតថាអាកោះត្រល់ហ្នឹងតាំងពីជំនាន់ស្ដាច់នោះគេកាត់ទៅតែឲ្យបាត់ហើយអាតែគេកាត់តាំងពីជំនាន់ស្ដាច់នោះហើយទៅម៉េចគេអភិវឌ្ឍផោះគេទៅប្រទេសគេហើយទៅយកខ្លួនឯងទៅទៅឈួតតែអាងប់បកកែលៀបពណ៌សពបែបសពយ៉ាងអាសូតានេះទេអាសូតារឿងបញ្ហាមួយអាសូតាគ្នាចែកឋានហើយមិនចូលរួមរំលែកទុកទេមកលៀបពណ៌ចេះសតិណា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 ដូចអាបងអូនឃើញអាចម្រៃនឹងវាទៅសេណែវាអត់ទាស់ហ្មងនៅកម្ពុជាមានរបីកាប់ចោលមួយអារបៀបលៀបពណ៌អញ្ចឹងហើយបកកែខាងវានឹងគឺសណ្ដានពួកវានឹងសណ្ដានក្រុមអាបាក់ប្រឆាំងណាសណ្ដានក្រុមពួកអាស្អីអាបាត់បីចំនួននឹងគឺបកកែហ្មងបកកែលៀបពណ៌កែតាំងមើលនិយាយថាម៉េចបងអូនគឺមើលគឺថាបងខ្ញុំនឹងលួចងាន់គេរត់ទៅបុកឈើអីមើលវាចេះនិយាយអញ្ចឹងកើតទៅខ្ញុំឆ្ងល់អើយអាសណ្ដានថោកអាសណ្ដានថោកពីការទៅបិទប្រផាច់ទៀតណែគាត់ភ្លើងគាត់អីហែងនេះក៏ចេះលៀបពណ៌អញឆ្ងល់អញឆ្ងល់ថាអញនៅក្បែរហែងហែងនៅក្បែរអញអីក្បាលស្បែកជើងហ្មងអាអើយអាពួកបកកែម៉េះសណ្ដានពួកហែងបកកែម៉េះអាខានលៀបពណ៌ហ្នឹងមនុស្សចែកឋានទៅមនុស្សដើរទៅធ្វើបុណ្យហេតុអីបានមកណានៅក្រោយខ្នងក្រោយម៉ែស្អីឆ្ងល់ក្រោយម៉ែស្អីនិយាយជាមួយពួកវាហ្នឹងណានិយាយជាមួយពួកបកប្រឆាំងនិយាយជាមួយពួកអាអស់នេះអាហ្នឹងទួលកណ្ដាលកលគុកនិយាយជាមួយវាមកក្បាលវាមកក្បាលវាមកស្បែកជើងអីអាហ្នឹងមិនសមអាជំនាញអាជំនាញហើយថ្ងៃនេះតើអញប្រាប់អញជេរហើយអញជេរមកហើយអញសុំតែជួឡាយដោយសារអីកាលណាទៅសេគេប្លុកអញ្ចឹងឡាយហ្នឹងឡាយប្រាប់ហែងថាហែងឈប់លៀបពណ៌អញទៅអញមិនយួនទេអាថោកអើយហែងអញណាយួនបើយួននោះអាសំរងស៊ីនោះបើម៉ែវាឲ្យវានោះណាហើយពួកមានស្អីនោះតែជេរខ្ញុំពីថ្ងៃមុននោះមានអីចាំតាវិវ័ន្តនេះនោះមិននោះពួកនៅព្រៃផ្អេពីចាំតាវិវ័ន្តនឹងមិននោះបកកែជេរនឹងនៅព្រៃផ្អេនៅព្រៃផ្អេនៅកំពង់ឆ្នាំងមួយចាំតាវិវ័ន្តនោះមិននោះពួកគាត់កែជេរខ្ញុំដែរហ្នឹងហើយហើយរាជនីជេរអាណាហ្នឹងប្រឹងជេរទៅព្រោះអីខ្មែរវាល្អហើយណាតែនៅប្រទេសគេដែលមានវប្បធម៌ដ៏ផូរផង់មានអរិយធម៌ដ៏ស្អាតស្អំខ្មែរឯងទៅជេរមកវិញនោះជេរដាក់ដោតដាក់ឆេជេរសឹកអូយអានឃើញព្រឹងខ្លួនអានឃើញម៉ែហើយមិនធម្មតាទេណាយើងគិតមើលទៅខ្មែរឯងទៅឈរជេរពីស្រុកគេហើយមានម៉ែអីមានតឡងមានស្អីនោះមាននឹងកូនច្នាប់ដែរមាននឹងនៅអាឡម៉ង់ហ្នឹងណាមាននៅអាឡម៉ង់ហ្នឹងណាបងប្អូនវាធ្វើបៃអឹមណែបងប្អូនវាទៅគ្រូបរិញ្ញាទៅសុំអប់រំប្អូនវាធ្វើការនៅពលានយន្តហោះសួរថាយើងឈរជេរនេះសួរថាបងប្អូនសឹកទៅនៅក្រោមដបលសន្តិភាពធ្វើការជាមួយគណៈបកប្រជាជនណាខ្ញុំសួរជេរនោះជេររហែកហុយនោះជេរខ្ញុំម៉ែឲ្យជេរអូយវាដូចស្រាតអញ្ចឹងព្រោះវាទៅនៅក្រៅទីវាកែស្រាតបានវាកែជេរអញ្ចឹងកែជេរកំសើពេកប្រាប់ហើយអាបកែលៀបពណ៌ហ្នឹងកំសើពេកលៀបពណ៌កំសើលៀបពណ៌ពេកណាអញប្រាប់ហើយចាំមកគេទៅដើរទៅធ្វើប៉ុនមនុស្សបុគ្គលនេះដើរទៅធ្វើប៉ុនរឿងអីណារឿងអីបានជាមកលៀបពណ៌អេបដាស់ដូចនៅអត់សុខអាបកប្រចាំនៅអត់សុខហ្មងខ្ញុំចេះឆ្ងល់កែលៀបពណ៌ហើយជេរទៅណាជេរខ្ញុំអត់នេះទេទទួលយកទាំងអស់ទៅ
ខ្ញុំវេទៅវិញវេជាបច្ច័យ4ទៅវិញសត្វណាណាឯងនឹងសត្វយួនឯណាស្អីណាដូចជាពួកវាហ្នឹងអាចចង្រៃអស់ហ្នឹងខ្ញុំទៅធ្វើបច្ឆានៅឯស្អីបាក់បច្ឆាដែរធ្វើបច្ឆានៅឯស្រុកកណៅវាជេរឯងសត្វយួនមិនគំទិញអង្គឲ្យរះស៊ីទៅគាត់ឲ្យរះងាប់ធ្វើកន្លែងដុតអញ្ចឹងទៅសួរថាពួកហែងនឹងបានជេរអញហ្នឹងពួកហែងបានធ្វើឲ្យរះអត់អាបច្ឆានឹងហើយណាបច្ឆានឹងហើយដែលតែរៀសគាត់សុខចិត្តតែគាត់អត់មានកន្លែងបូជាសពអាចង្រៃអើយដាំទៅពួកអាចង្រៃផងហើយមួយទៀតខ្ញុំនិយាយរឿងបញ្ហាមួយទៀតគឺបញ្ហាពីថ្ងៃនេះទៅខ្ញុំបកស្រាយថ្ងៃនេះអាហើយកុំឲ្យឈឺក្បាលដោយសារអាចប់ទៅលិនរឿងបញ្ហាចូលដំណាក់កាលរឿងបញ្ហាគួយត្រីដាណាអារឿងបញ្ហាគួយត្រីដាណានេះខ្ញុំសូមជម្រាបថាឈប់សួរឈប់នាំខ្ញុំទៅលោកអើយគាត់ចុះព្រឹកណាស្អីគេស្អីគេបងយ៉ាឡោមព្រូមកខ្លះណានៅឯណាកំពុងស្ពឺអាខ្លះប្រាំងងារទៅលេងឯរតនគិរីសួរខ្ញុំមើលបញ្ហាហ្នឹងហើយខ្ញុំនេះក្មួយស្រីពិត្រីរណាធ្វើកម្មវិធីស្អីអាណាឃើញរែងលោកជំទាវទៅខ្ចប់ពាកក្មួយស្រីត្រីអីលោកស្រីត្រីតាណាអង្គាត្រីតាណាហ្នឹងហេតុអីបានអីសេងមង្គលនឹងទៅពាក់អីខ្សែកខ្សែអីឲ្យអីត្រីតាណាណាអញអត់បានឃើញណាស់គេធ្វើកម្មវិធីស្អីពួកឯងហ្នឹងខឹងតាមតាគេម៉េះណាសួរអាអ្នកតែខឹងតាមតាគេនេះខ្ញុំសួរនេះសួរដូចឆ្ងល់ណាឲ្យគួយស្រីត្រីតាណាចូលគួយស្រីត្រីតាណាតិចណាខ្ញុំនេះគួយស្រីត្រីតាណាក៏ហៅខ្ញុំទៅហូបបាយហៅខាងប្រុសនោះក៏មកហូបបាយយើងសួរមើលយើងឃើញទឹកតិភាពដែលលើកអាប្រហែលទីកណ្ដោបកធាត់ហ្នឹងទៅបើគេភ្ជាប់ពាក្យគេមិនដែលធ្វើអាកម្មវិធីទៅក្រាលព្រំមកប៉ិតអាកធាត់ហ្នឹងតែមើលអាកធាត់ហ្នឹងតែទៅកធាត់នោះរហូតដល់អត់ទេគេប្រាប់ខ្ញុំប្រាប់ថ្ងៃនេះឲ្យឲ្យឈប់សួរឈប់នំណាឈប់សួរឈប់នំរឿងក្មួយស្រីព្រីរណាព្រោះខ្ញុំឈឺក្បាលអាឯងចောက်ប៉ុនសពអូសួរទៀតថាម៉េចញ៉ោឃើញគេអីបងស្រីត្រីដាណានោះគាត់ឯសេងមិនគួរលំពាក់ខ្សែកខ្ញុំថាណែបងប្អូនគ្នានឹងគិតលុយពាក់ធនាគារណែមកកូវីដនឹងវាពាក់គេអត់ខ្លះអង្គមានគ្រប់អកានហើយទៅតាមតាមក្មួយស្រីត្រីដាណានោះបានប្រយោជន៍អីសួរអត់គិតតែរឿងហោស៊ីគិតតែរឿងតាមតាមគេអូកែអញតាមតាមហើយអាពួកខ្សែទៅទៀតយល់អូឲ្យតែអ្នកយ៉ាងណាយកទៅផុសយកទៅផុសអារឿងការងារសង្គមអារឿងការងារស្អីស្អីអត់ជួយផ្សាយឯងជួយផ្សាយតែអារឿងអត់បានការហ្នឹងណារឿងអត់បានការហ្នឹងរឿងក្មួយស្រីត្រីដាណាវាអត់ពិតទេវាអត់ចាប់ពាកទេណាវាអត់ចាប់ពាកទេអានេះខ្ញុំទៅផ្ទាល់ទៅនឹងគោចាំជួបខាងគុំកំឡោះខាងគាត់នោះដែលចាំសួរក្មួយស្រីត្រីដាណាហ្នឹងខ្ញុំនឹងគោប្រាប់ទៅខ្ញុំថាគាត់ទៅរំលែងគ្រួសារថ្មីថ្មីហើយម្យ៉ាងគាត់ចង់រស់នៅដោយឲ្យបានយូរថាថ្ងៃណាមិនដឹងទេខ្ញុំមិនដឹងទេប៉ុន្តែគ្រាន់តែថានៅ single ហ្នឹងទៅណា single គោបីហើយ singleអត់នៅបានយូរអញ្ចឹងទៅគាត់មិនតាន់ចង់នឹកឃើញអារឿងប្តីនោះទេណាការដែលគេសំដែងជាមួយ BMBA BA ហ្នឹងគឺការអ្នកឯងដឹងហើយអ្នកលក់ផលិតផលណាអ្នកលក់ផលិតផលត្រូវយល់ថាស្អីមួយដែលគេធ្វើឲ្យមនុស្សចាប់អារម្មណ៍ទៅអានយូរយើងគិតមើលទៅដូចជាអារឿងស៊ីក្របែកណាអាស៊ីស្បែកជើងអាស៊ីអីគេសំដែងណាគេសំដែងអញ្ចឹងគួយស្រីត្រីដាណានោះវាអត់ប៉ិតណាអត់បាត់ហើយធំមិញឯងទៅចប់ពាក្យមិញឯងដាក់ទុកឲ្យឆ្ងល់អើទុកឲ្យអញមានតាន់និយាយណាព្រោះអីបើអត់ចប់ពាក្យមែនណាអត់មាននេះទេអត់មានតាន់មានបញ្ហាអីគ្នានឹងគ្រាន់តែហៅហូបបាយទៅធម្មតាទេណា
ធម្មតាទេអ្នកដែលទៅលេងផ្ទះគួរថាជុំពេលខ្លះទៅលេងផ្ទះគេមានស្អីកត្រយួរទៅដើម្បីទៅសួរសុខទុក្ខគេមានអីកត្រដៃចាស់ចាស់ពីដើមម្ដាយខ្ញុំគាត់ថាកូនតាតាហ្នឹងទិញអីអីទៅកត្រដៃណាកូនទៅផ្ទះគេកំតៃទេហើយដល់ពេលគាត់យកតែជើផ្លែអីទៅអាហ្នឹងបានប៉ុណ្ណឹងឯងហើយយើងមានប្រដឹងវាភ្ជាប់ពាក្យស្អីគាត់អត់មានតន់មានភ្ជាប់ពាក្យអីហើយដល់ពេលម្លឹងទៅឯងនេះសួរក៏ខំខ្ញុំឃើញខ្ញុំនឹងអាណាចតនាក៏សួរចតនាក៏សួរឯងប៉ុនសពប្រហែលថ្ងៃនេះវាមកបានឃើញអាគេធ្វើកម្មវិធីឯណាអី BA នឹងគេប្រពាក់ខ្សែកក៏ធ្វើអីណាណាអត់បានឃើញផងដល់ពេលគេសួរអញ្ចឹងឆ្ងល់ណាបានឆ្ងល់ដល់ពេលបើកមើលអូចឹងទេហើយនៅក្នុងតែកតប្រពាក់ខ្សែកប្រពាក់ស្អីគេវាអញ្ចឹងវិញអញ្ចឹងការគិតច្រឡំការគិតច្រឡំការគិតច្រឡំចេះហើយបញ្ហាជីវិតរបស់គេសោះអាយមួយជីវិតឯកជនគេទេតែមួយប្រាប់ណាស់អត់គិតកោច្រកឆ្នាំងអត់គិតថាច្បាក់លុយធនាគារគេអុកទេអីអត់គិតគិតតែហ៊ានតាមគេអូយបើតាមបានចឹងយកពេលវេលាទៅរស់ស៊ីទៅបងប្អូនកូនក្មួយអើយកុំដល់ពេលរឿងចឹងទៅខ្ញុំដូចជាហួសហេតុពេកហើយខ្ញុំបញ្ជាក់ថ្ងៃនេះហាកុំមកសួរខ្ញុំទៀតអារឿងក្មួយស្រីទ្រីដណ្ណាទៅសួរខ្លួនឯងទៅព្រោះគាត់អត់មានតន់ចាប់ពីអត់តន់មានណាដណ្ដឹងណាស្អីទេនាំគ្នាទៅនឹងខ្ញុំអត់ដឹងទេណាអត់មានចាប់ពីអីទេយើងមើលទៅកម្មវិធីចាប់ពីម៉ែណាទៅ2-3ដងបដោះមកឃើញចឹងអត់ញ៉ាមួយជាមួយតកែមាសតកែពេជ្រមួយជាមួយគេធ្វើអូបើថាគេចាប់ពីផងមកហើយប្រហែលពេញពីងកំដឹងណាបានគេជប់រៀងឲ្យកូនចៅតំណាងចៃចាយគេប៉ុណ្ណឹងហើយអមុំគេចាប់ពីខ្លួនគេទៀតហើយយើងមើលផងអាកន្លែងហ្នឹងណាកន្លែងហ្នឹងយើងមើលហ្នឹងមើលឲ្យឃើញហើយកុំចេះនាំយោទៅឲ្យអញហើយអញលាយអស់ហើយម្លឹងអាលាយអស់មកអស់ចាប់បាត់ហើយចាប់បាត់ហ្មងបើយ៉ាងយ៉ាងនឹងចោះកុំមកកំខំមកកំខំត្រង់តាមណានគេពេកកំខំពេកកំខំគិតអូស៊ីខ្លះទៅកុំឯងណាណៃហើយឯងនឹងទៅជាប់រឿងជាមួយអាអ៊ីមអីទៅចូលរួមទៅគេហៅហូបវាយហ្នឹងអត់ទេបងប្អូនអើយណាបញ្ជាក់ហើយបញ្ជាក់ទៀតថាអត់មានភ្ជាប់ពាក្យភ្ជាប់អីទេអត់មានទេអត់មានទេពីតាគឺមិនគេនៅ single ហើយពួកគាត់មិនតន់ចង់រៀបការទេប៉ុន្តែថ្ងៃណាពួកគាត់នេះគ្រូមនុស្សណាបុគ្គលអ្នករស់ស៊ីគេខំជន់ភ្លេចគិតអារឿងបញ្ហាប្តីប្រីស្អីហ្នឹងគេគិតរឿងរស់ស៊ីសិនព្រោះអីខ្ញុំឃើញមួយស្រីទីដណាគាត់បើកលបច្រើនគាត់លក់ស្រាយយ៉ាងម៉ត់ផងគាត់លក់ស្អីផងគាត់ធ្វើនេះគាត់ធ្វើនោះច្រើនអញ្ចឹងទេគាត់មានពេលណាអាយកប្តីមកឲ្យឡែកគប់គង់ប្តីឲ្យឡែកតាមបាយប្តីមិនអអានេះឧទាហរណ៍ខ្ញុំណាខ្ញុំមកយកប្តីមកអត់យកប្តីមកឡើងរៀបចំកាយប្តីហ៎រៀបចំស្អីណាអារបគ្នានេះរត់ទៅពេលវេលាផាត់មុខឃើញអាហ្នឹងយើងអញ្ចឹងគិតណាអញ្ចឹងទេខ្ញុំគ្រាន់តែជំនាបថាកុំមានការជើច្រឡំទៀតខ្ញុំសូមបកស្រាយថាក្មួយស្រីត្រីកណាអត់មានធន់អីទេខ្ញុំទៅហ្នឹងគឺទៅញ៉ាំបាយរួមគ្នាទេណាញ៉ាំបាយរួមគ្នាទេឲ្យខាងប្រុសនោះពួកគាត់ធ្លាប់អបអានអញ្ចឹងទៅក៏ទទួលនាំឲ្យអាមួយទៅកុំណាស់និយាយអាមនុស្សតែស្គរពួកត្រឹមតែស្គរហីមួយអបបងស្រីត្រីកណាមកយកស្អីហ្នឹងស្អីសេងមង្គលហ្នឹងចេះដល់ទៅឃើញនោះអាណិតសេងមង្គលឡះចេះមនុស្សហេចុះហេឡើងហេចុះហេឡើងចាប់ពីថ្ងៃនេះទៅកំរេចុះរេឡើងមេតារោស៊ីខំរោឲ្យរាល់ថ្ងៃខំរោទៅកុំយករឿងគេយកមកបាក់ខាច់ទៅឬភាអត់ប្រយោជន៍អត់ប្រយោជន៍អត់យ៉ាងយូរហើយនេះចប់វ៉ាន់កតហើយថ្ងៃនេះប្រាប់ឲ្យហើយ BA គេទេណាទូបសុខឆន្ទៈឆន្តាំងឲ្យគេនោះទេ
ហើយដល់អញ្ចឹងទៅមេតាឈប់សួរទៀតខំរស់ស៊ីណាបងប្អូនកូនក្មួយណាអ្នកណាឆ្នាំមកមេអ្នកណាអីមើលហុងស៊ីគេនោះកាលមានដៃមានចុងមានហេងហុកដែលមានលុយចូលអីនោះថាក្នុងវិញកុំយកអាជីវិតគ្រួសារគេយកមកគិតអត់ប្រយោជន៍ទេអត់ប្រយោជន៍ទេកុំសូវតាមដានអារឿងនេះពេកមួយទៀតចាប់ក្មួយត្រីដណាត្រឹមនឹងឈប់សួរខ្ញុំពីរឿងក្មួយស្រីត្រីដណាចប់ពាក្យឬគាត់អាណាតដឹងអាណាស្អីឈប់ពីម៉ោងនេះម៉ោងហ្នឹងម៉ោង5កន្លះចិត្តតែចិត្ត5អាចិត្ត5ចិត្តខ្លាយឈប់ចាប់សួរទៀតថាអត់មានទេអញ្ចឹងវិញអញ្ចឹងមួយទៀតខ្ញុំគិតថាប្រហែលជីវិតខ្ញុំឈប់លេង Facebook បន្តមាននៅក្នុងស្រុកយើងនេះរឿងថ្ងៃមុនក៏ចង្អែខ្ញុំសូមបកស្រាយថ្ងៃនេះរឿងដែលខ្ញុំបោះថ្មីម្នាក់ដែលឪពុកនៅប្រទេសអាមេរិកសូមប្រាប់ទៅអ្នកនៅក្នុងប្រទេសនេះដែលថាខ្ញុំលូកលាន់រឿងតឡាការខ្ញុំចេះជាងតឡាការខ្ញុំចេះគ្រប់រឿងឃើញគ្រប់រឿងឲ្យតែមានរឿងមានមុខខ្ញុំហ្នឹងមែនមានមុខព្រោះមានកាចាស់នេះហងៃតាមមើលតាម Facebook របស់មើលថាអ្នកណាយ៉ាងម៉េចអ្នកណាយ៉ាងម៉េចណាគាត់ទៅសេមកខ្ញុំគាត់ទៅសេមកខ្ញុំឲ្យខ្ញុំជួយដោះស្រាយរឿងគាត់តែរឿងនេះចប់ហើយតែខ្ញុំសុំផ្ដាំទៅអាមនុស្សម្នាក់ពីរនាក់នៅក្នុងទីក្រុងភ្នំពេញនេះអាអ្នកដែលថាខ្ញុំឃើញមានរឿងគ្រប់រឿងចេះដឹងគ្រប់រឿងខ្ញុំផ្ដាំទៅផងពេលខ្លះវាអយុត្តិធម៌សម្រាប់គាត់ណាអារឿងតឡាកា2020ខែ3អសនវាកាត់កូនកាត់អចលនៈទ្រព្យឲ្យគាត់តែវាយឺតយ៉ាវក្នុងការដោះស្រាយឲ្យកូននឹងទៅគាត់ដីធ្លីទៅគាត់ណាអញ្ចឹងខ្ញុំធ្វើនឹងខុសដែរខ្ញុំជួយរៀននឹងខុសដែរអីសម្ដេចក៏បាននិយាយហើយអារឿងបញ្ហាអាចដកឃ្លាណាដកឃ្លាដោះស្រាយក្រៅប្រព័ន្ធណាដោះស្រាយក្រៅប្រព័ន្ធខ្ញុំនេះក៏បាននិយាយជាមួយខាងភាគីខាងសាក់5នោះទៅខាងប្រពន្ធសាក់5នេះទៅក៏បានកូននឹងយកទៅខ្ញុំនេះទៅកំពុងធំក៏ជូនដំណើរឲ្យបានជាប់ចុងចាប់បានទៅដល់ព្រះស្នូហើយគាត់នៅព្រះស្នូខ្ញុំអត់ដៅមុខមាត់តឡាការទេណាតឡាការគេកាត់ឲ្យហើយប៉ុន្តែវាមិនទាន់អនុវត្តឲ្យគេវាយឺតសួរថាខ្ញុំធ្វើអញ្ចឹងទៅខុសសឹកនេះនិយាយចាស់ទៅចាស់ហ្នឹងឃើញគ្រប់រឿងខ្ញុំខុសឆែកឃើញនឹងដោយសារអីហ៎ដោយសារអាចម្រៃនេះចម្រៃឬកមិននៅក្នុងរឿងដែលខ្ញុំនិយាយអារឿងសិទ្ធិបញ្ញាអារឿងចម្រៀងទឹកស្រីស្អីប្រត់ស្អីគេរឿងរែងនាងស្អីស្អីនោះខ្ញុំមិនចេញចម្លែងទេខ្ញុំនៅហាន់អានៅវៀតណាមទេដែលខ្ញុំនិយាយមកគេតទឹកអារឿងបញ្ហាចម្រៀងសម្ដេចឲ្យទៅអីអីអីស្អីមានសុខសភាជ្រៀងបងឯងខាងនឹងអាចម្រៃនេះចម្រៃណានោះវាខាងវាចាស់និយាយបែបនឹងចេះដឹងគ្រប់រឿងចុះអញចេះដឹងគ្រប់រឿងចឹងព្រោះសម្ដេចបង្កើតចម្រៀងមកនេះគឺអត់មានឲ្យទៅគុកគលណាបាច់មុខទេអាណាចង់ខោវើអំខោវើចឹងអញខ្ញុំដាក់ចម្រៀងមុននឹងខ្ញុំដាក់ចម្រៀងនេះខ្ញុំមើលដាក់ចម្រៀងមកណែកុំឲ្យអាមើលចម្រៀងខ្លាចលោកគេតវ៉ារកសិទ្ធិបញ្ញាអីកម្មសិទ្ធិបញ្ញាអីខ្ញុំយកអាចម្រៀងដើមតាមខ្ញុំចាស់ទៅសួរថាខ្ញុំនេះខ្ញុំជួយខ្ញុំគ្រាន់តែនិយាយក៏ខុសណែចាំជួយដោះស្រាយនៅក៏ខុសណែខ្ញុំជួយរៀបក៏ខុសណែមួយទៀតអារឿងបញ្ហាខ្ញុំអត់មានលូកលាន់ទេអារឿងខ្ញុំរៀបដែររឿងលោកនៅប្រទេសមានជ័យរឿងលោកនៅប្រទេសមានជ័យខ្ញុំនេះឃើញគេវាយគ្នានៅក្នុងវត្តណែណែប្រសក់មកខាងកាន់ជើងលោកប្រសក់មកខាងកូននេះទៅកាន់ជើងវិឃុំទៅក៏វាយគ្នាខ្ញុំនឹងក៏សារពីកាសែតទេក៏សារមកថាំងឲ្យលោកចំៃខេតមេតាជួយឲ្យក្រសួងមកធ្វើមកធម្មការមេតាជួយ
មើលមើលយុទ្ធធរឲ្យលោកលោកខាងណាខុសខាងណាត្រូវខ្ញុំមិនមែនជាអ្នកបកគលខ្ញុំទៅកាត់សេចក្តីឲ្យលោកនឹងនៅឲ្យលោកនោះចេញឲ្យណាណាខុសទេតែអនុគុណខេតនឹងគឺគាត់ដាក់ខ្លួនគាត់ហើយក៏មិនថាខ្ញុំទៀតដែរសិតខ្សែអ្នកនិយាយសិតខ្សែខ្ញុំហិចមើលសិតតកណបប្រជាជនទេណាប្រាប់ដាំទៅធំមួយមួយទៀតអារឿងបញ្ហាហ្នឹងខ្ញុំប្រាប់ណាតែមុនអារឿងចឹងណាខ្ញុំហិចមើលហិចមើលគឺអាអ្នកថាខ្ញុំចេះដឹងគ្រប់រឿងហ្នឹងគឺអានឹងអ្នកបាញ់សត្វល្អិតអញឲ្យអាខោដៃអស់ឆែកមើលគឺហែងនៅក្នុងបំពេញហែងហ្នឹងគឺអ្នកបាញ់ជំនាញបាញ់អីហ្នឹងក្រុមហ៊ុនឲ្យឯងដឹងឲ្យក្រុមហ៊ុនឯងឈ្មោះអីឈ្មោះអីអញអញមិនថាទេតែអញសុខជួយរៀសក៏ឯងទៅដែរអញនឹងមានមុខគ្រប់រឿងអញនឹងចេះដោះស្រាយគ្រប់រឿងអាចបោះគាត់ពឹងអញតែរឿងបញ្ហានៅប្រេសណូចឹងបើគាត់សេមកនេះណាខ្វះ3ខែ3ឆ្នាំរឿងហ្នឹងខ្វះ3ខែ3ឆ្នាំណាតឡាកាអរគុណឲ្យតឡាកាខេត្តបាត់ដំបងគេដោះស្រាយឲ្យបានចប់ហើយប៉ុន្តែគាត់ថាខាងភីទីប្រពន្ធនៃភីទី15គាត់អត់បានដោះស្រាយឲ្យបាននេះពជាពេលយូរអញ្ចឹងទៅយើងដកឃ្លាគាត់សរសេរមកខ្ញុំសួរថាគាត់សរសេរមកខ្ញុំគាត់អស់ជំរឿនអេឡាយចុះកសែតស្អីស្អីសួរថាខ្ញុំនេះណែខ្ញុំនេះជួយគាត់គាត់សរសេរមកក្នុងនាមខ្ញុំជាប្អូននាយករដ្ឋមន្ត្រីសួរថាខ្ញុំបកគលខ្ញុំនេះមិនជួយគាត់ទៀតគាត់សួរណែយ៉ាងម៉េចបានមិនជួយដោះស្រាយខ្ញុំជួយដោះស្រាយគាត់គាត់សុខចិត្តរហូតដល់ថ្វាយអង្គុំខ្ញុំយើងគិតមើលសួរថាអញ្ចឹងខុសដែរអីខ្ញុំសួរខ្ញុំសួរអ្នកឯងទាំងអស់គ្នានេះឬមួយឲ្យខ្ញុំបាត់មាត់បានពីថ្ងៃនេះទៅហើយខ្ញុំប្រាប់ទាំងអស់គ្នាថាកុំឲ្យបាញ់មកខ្ញុំព្រោះខ្ញុំមិនមែនជាអ្នកដោះស្រាយវិវាទទេគ្រប់រឿងទាំងអស់បាញ់មកខ្ញុំអាណានោះថ្ងៃមុនបាញ់មកបែកឈាមបែកឈាមខ្ញុំសួរខ្ញុំបានប្រាប់ហើយខ្ញុំថាកុំបាញ់មកខ្ញុំណាពាក់ព័ន្ធនឹងក្រសួងណាបាញ់ទៅក្រសួងនោះពាក់ព័ន្ធក្រសួងណាបាញ់ទៅក្រសួងនោះកិច្ចការនារីបាញ់ទៅកិច្ចការនារីក៏បាញ់មកខ្ញុំព្រោះខ្ញុំមិនមែនជាអ្នកបុគ្គលដោះស្រាយនារីទេបុគ្គលដោះស្រាយរឿងទេណាគឺក្រសួងកិច្ចការនារីគេដោះស្រាយរឿងបុគ្គលខ្លួនអ្នកឯងឈ្មោះគ្នាគឺអ្នកឯងនឹងទៅបាញ់ទៅក្រសួងកិច្ចការនារីទៅកុំបាញ់មកខ្ញុំខ្ញុំរៀបតែហ្នឹងណាមកពឹងខ្ចូលអីទួហើយមួយមកទើបបាក់ខ្ញុំហើយបោះក៏ខុសជួយក៏ខុសអាឯងស្អីក៏ខុសហើយមួយទៀតប្រាំទៅនាងម្នាក់ផងខ្ញុំសុំផ្ដាំទៅនាងថារឿងនាងដែលការត្រូវការថ្ងៃ29ហើយកូនប្រុសមិនទៅការនាងនិយាយជាមួយប្ដឹងប៉ូលីសទៅខ្ញុំមិនបានដឹងទេដោយសារខាងលងខ្លួនហើយអាប្រុសហ្នឹងថាប្រុសមកការជាមួយឥឡូវហ្នឹងអត់ប្រុសមកការវិញចុះនាងក៏បខំហ្មងអាប្រុសមកជាមួយខ្ញុំមិនមែនប៉ាយប្រុសទាំងអស់ទេមិនប៉ាយប្រុសទាំងអស់ទេតែនាងត្រូវគិតពិចារណាថាប្រុសឥឡូវកុំជឿពេកណាកុំជឿពេកជឿពេកកំអាលឲ្យខ្លួនឯងឲ្យរត់មករកឯងនេះវិធានេះឯងអត់ដឹងរឿងអីនេះហ៎ប្រាំកុំមកចោះឈប់ប្រាំឲ្យប្រាំទៀតឈប់សរសេរមកខ្ញុំឈប់អីមកទៀតកុំរឿងច្រើនណាស់ដែលដាក់មកខ្ញុំសួរថាខ្ញុំនេះបិទឈប់លេង Facebook បិទ Telegram ទាំងអស់អានឹងខ្ញុំនេះខ្ញុំអាចមានតែផ្លូវមួយទេដែលអាចខ្ញុំជិះកុំឲ្យនៅកបៅបាមានអរុបតក្រៅតែអាមិចជាប់រឿងទៀតព្រមឆាតបានណ៎ណាស្រុកចិនអ្នកស្រុកចិនមួយឯងហើយខ្ញុំគិតថាឈប់លេងឯងអាលេង Facebook គ្មានបានប្រយោជន៍ហើយគេជេរហុយផ្សែង